ប៉ាមកវិញហ៎កូន ប៉ាអើយខែហ្នឹងកូនប្រឡងចុះមេទី2បើកូនប្រឡងបានបន្ទូលល្អពេលវ៉ាកងបែងជូនកូនដើរលេងបានអត់ ប៉ាអើយបើឆមាសនឹងកូនប្រឡងបានបន្ទូលល្អប៉ាឯងជូនកូនទៅលេងសមុទ្រតិចបានអត់ឯងមិនដែលឃើញសមុទ្រពីមុនមកផងឯងចង់ទៅសមុទ្រទៅផឹងតាហ៊ានទៅពេលណាប្រឡងជាប់មហាវិទ្យាល័យរកលុយទិញផ្ទះនៅក្បែរសមុទ្រទៅចង់លេងសមុទ្រពេលណាក៏បានប៉ុន្តែឯងហ៊ានមិនមែនដើម្បីពួកអញណាខៃឲ្យហ៊ានដើម្បីខ្លួនឯងឯងផឹងតាហ៊ានផឹងតាអីឲ្យតែចេះឲ្យតែអីទៅកុំគិតជ្រួលជ្រើមតាមមិត្តភ័ក្តិអស់យើងទៅវាមិនដល់គេទេ អត់អីទេចាំប៉ាជូនទៅ យេអញ្ចឹងខ្ញុំទៅរៀនសិនអីចឹង មានអីកូនឯងនិយាយមួយប៉ាទៅមិនបាច់ចាំបាច់ចាំប្រឡងហើយអីចាំនិយាយទេកូន មកពីកូនគិតថាតើតែប្រឡងបានបន្ទូលល្អបានហ៊ានសុំប៉ាម៉ាក់ហ្នឹង កូនឯងមិនបាច់ចាំបាច់យកបន្ទុកប្រឡងដើម្បីមកផ្លាស់ប្ដូរមួយប៉ាទេឲ្យតែប៉ាមានលុយកូនឯងចង់ទៅណាចាំប៉ាជូនទៅប៉ាម៉ាក់បង្កើតកូនឯងមកឲ្យនៅលើពិភពលោកមួយហ្នឹងណាមិនកំណត់ឲ្យកូនឯងប្រឡងត្រូវតែបានបន្ទុក10អីកូន រឿងនៃប៉ាម៉ាក់សង្ឃឹមរាល់ថ្ងៃហ្នឹងណាមិនមែនជាក្មេងម្នាក់ដែលប្រឡងបានបន្ទុកល្អខ្ចោះទេគឺជាក្មេងម្នាក់ដែលត្រឡប់មកផ្ទះវិញដោយសុវត្ថិភាព ប៉ាហើយនឹងម៉ាក់មិនមែនជាមនុស្សដែលល្អឥតខ្ចោះទេអញ្ចឹងកូនឯងក៏មិនចាំបាច់អីដែលត្រូវតែក្លាយជាមនុស្សដែលល្អឥតខ្ចោះដែរកូនជីវិតមិនអាចកំណត់ដោយបន្ទុកប្រឡងទេហើយកូនក៏មិនមែនជាម៉ាស៊ីនធ្វើលំហាត់ដែរបើទោះកូនមិនមែនជាមនុស្សដែលល្អសម្រាប់អ្នកដទៃក៏ដោយប៉ុន្តែកូននៅតែជាកូនល្អសម្រាប់ប៉ាម៉ាក់ជានិច្ចយល់អត់កូន បាទប៉ា អនិយាយចឹងឮកូនឯងថាហៅ foam ម្នេះប៉ាបានទិញ foam brand MMO ឲ្យកូនឯងដែរនេះ អរគុណច្រើនប៉ា ហ្នឹងហើយប៉ាឮថា foam នឹងមានពពុះច្រើនហើយលាងសម្អាតមុខបានល្អសម្អាតបាក់តេរីនិងធូលី make up បានស្អាតហើយមានសំណើមលាងទៅមុខទន់អត់ស្ងួតទេកូន ក្នុងចិត្តកូនប៉ាម៉ាក់ជាមនុស្សល្អជាងគេលើលោក ទៅដើរលេងកូនប៉ាខ្ញុំបានបន្ទោសមកកាន់ខ្ញុំថាហេតុអ្វីខ្ញុំត្រូវតម្រូវទិញផ្ទះនៅឆ្ងាយប៉ុន្តែរហូតមកដល់ពេលនេះគាត់ប្រហែលជាមិនទាន់ដឹងទេថាខ្ញុំធ្វើព្រោះមូលហេតុអី 圈圈像断了线，你曾经心心念念一起去的那。 មកឲ្យកូនចិត្តខំមករៀនម៉ែជួយយកកតាបឲ្យកូននេះមើល អត់អីទេចាំម៉ាក់ទៅយកឲ្ កូនហើយម៉ាក់ យណាកតារបស់កូនឯងប៉ាកូនឯងលួចជក់បរិយទៀតហើយក ូនទៅរៀនឯងម៉ាក់ អឺយាយចឹងកូនយើងលួចជក់បរិយចឹងពេលវាចេញពីរៀនឯងទៅជួយនិយាយមួយវាផង ហ្នឹងហើយចាំបងនិយាយមួយកូនអត់អី តែកុំបន្ទោសកូនណាលឺអត់ បងដឹងហើយអត់អីទេអូបងធ្វើលំហាត់មែនកូន មានរឿងអីមែនប៉ា ឥឡូវដូចជារៀងមានការចង់ដឹងចង់ឮច្រើនណាស់អាយុកូនឯងកំពុងតែពេញវ័យអញ្ចឹងឯង ប៉ាកូនដឹងប៉ាចង់និយាយអីហើយតែកូនឃើញមិត្តភក្តិកូនវាជក់អញ្ចឹងកូនចង់ អូអត់អីទេកូនអត់តាន់ហួសពេលក្នុងការកែប្រែទេការប៉ានៅវ័យប៉ុនកូនឯងប៉ាក៏ធ្លាប់អញ្ចឹងដែរតាមមិត្តភ័ក្តិតាមបនភឿនផឹកស្រាជក់បារីធ្វើតាមគេតាមឯងអញ្ចឹងណាវ័យដែលយើងអត់តាន់ចេះគិតអីអញ្ចឹងប៉ុន្តែវាមិនតាន់ហួសពេលក្នុងការកែប្រែកូនព្រោះរបស់ទាំងហ្នឹងវាអត់មានល្អសម្រាប់សុខភាពរបស់យើងកូន ចង់មិនបានប៉ាឯងជប់បាន ព្រោះប៉ាចង់រស់នៅមួយម៉ាក់កូនបានយូរក៏ដូចជាមើលឃើញកូនលូតលាស់ទៅក្លាយជាក្មេងល្អ ប៉ាកូនសន្យាថាចាប់ពីថ្ងៃហ្នឹងទៅកូនឈប់ប៉ះពាល់របស់ទាំងអស់ហ្នឹងទៀតហើយ ហ្នឹងហើយគួរតែឈប់ទៅវាអត់ល្អសម្រាប់សុខភាពឯងអឺកូនឯងហ៊ានហើយមើលលេងហ្គេមលេងអីខ្លះទៅកុំឲ្យមានសម្ពាធមានការ stress អីចឹងណាកូនកុំឆ្ងោកមុខតែជាមួយសភៅពេកកូន អូយខៀងទៀតហើយ ណែញ៉ាំតាក់ឯណាកូនណាហើយចាំហើយចាំដាក់មួយហ្គេមពីអ្នកប៉ា បាទប៉ា អាទិត្យក្រោយកូនឯងប្រឡងមែនអត់បើប្រឡងបានបន្ទុកល្អប៉ាទិញទូរស័ព្ទថ្មីឲ្យកូនឯងមួយហ្មង ប៉ាឯងកុំកុហកកូនណា កូនឯងទិញទូរស័ព្ទថ្មីឲ្យកូនមែនវានៅរៀនឡើយហ្នឹងឯង វាមិនអីទេអូនជាធម្មតារៀនវាត្រូវបូករួមជាមួយនឹងការកំសាន្តហើយមិនមែនឲ្យកូនរៀនរៀនរៀនរហូតដល់វា depression អីទៅអានឯងគិតមិន ខ្ញុំយល់ឲ្យឯងតែខ្ញុំចង់មានន័យថាឯងទិញ memory ឲ្យកូនច្រើនអត់ព្រោះថាកូននៅរៀនចឹងត្រូវការដាក់ឯកសារច្រើនហ៎ អេ iPhone 17មកទេអូនអូនិយាយចឹងខ្ញុំដូចរៀងល្មួកាពះនេះល្មួប្រហែលថ្ងៃហើយឯងរកថ្នាំកាពះអីខ្ញុំលេបតិចមក អូឯងល្មួកាពះមែននេះយកពេលម៉ាក់ទៅផឹកណាពេលម៉ាក់ជាអសព្យាបាលឈឺក្រពះចុកឆ្អល់ក្រហាយក្នុងកាពះភើជូរទល់ខ្យល់ក្នុងពោះបានយ៉ាងឆាប់រហ័សប៉ុន្តែរយៈពេល15នាទីឯងនឹងទូស្រាមកហើយអាចរកទិញបាននៅគ្រប់ឱសថស្ថានស្របច្បាប់គ្រប់ទីកន្លែង ប៉ាម៉ាក់កូនប្រឡងហើយហើយ អឺណែកូនមកយកទូរស័ព្ទថ្មីណាប៉ាទិញឲ្យកូនឯងហើយ មិនបាច់ទេប៉ាកូនប្រឡងបានបន្ទុកទៀតហ្នឹង មើលប៉ាសុំមើលតិចមើល6បន្ទុកហើយអត់ល្អទៀតលើក្រោយខំប្រឹងតាមតិចទៀតទៅបាន9បន្ទុកហើយកុំគិតច្រើនពេកកូនតែរៀបចំញ៉ាំបាយ ម៉ាក់អើយកូនឆ្អែតហើយ មិនថ្ងៃហ្នឹងកូនឯងខ្ញុំទិញមែន អត់ទេកូនឆ្អែតមែនតើអញ្ចឹងកូនសុំទៅធ្វើលំហាត់តណា អូខេកូន អឺថ្ងៃហ្នឹងមកហូបខ្ញុំក្រៅប្រហែលជាកូនញ៉ាំអត់កើតយ៉ាងមកទៅអូន ញ៉ាំអត់កើតមែនអូចាំលើកក្រោយខ្ញុំយក កូនប៉ៅ អូអញស្រវឹងទៀតហ៎មកអង្គុយនេះសិនទៅចាំខ្ញុំទៅយកទឹកឲ្យផឹក មិនបាយទេខ្ញុំចង់ទៅលេងអាកូនសំណប់ខ្ញុំតិចមើល ហឹមបែររំខានកូនទេកូនទៅមកពីរៀនហ៎ចឹងប្រហែលគេងថ្ងៃបាត់ហើយ វាមិនដែលដេកស្មានហ្នឹងឯងខ្ញុំនឹកវា អញ្ចឹងទៅមួយផ្លែទៅចឹងហ៎ អូគូទ្វារកុំប៉ៅគេងនៅណា អត់តទេប៉ា អញ្ចឹងប៉ាចូលទៅហើយណាកូនណា ប៉ាឯងចូលមកប៉ា ប៉ាដឹងថាកូនឯងអត់តាន់គេងទេ គឺប៉ាថ្ងៃហ្នឹងស្រវឹងមែននេះប៉ាចូលអង្គុយសិនណាប៉ា ថ្ងៃហ្នឹងប៉ាវាយចិត្តខ្លាំងហ្មងប៉ាទៅផឹកមើលពូពូពូហ្នឹងអាខ្លះវិញអួតកូនរៀនប៉កែបានបានសរសើរអាខ្លះអួតថាកូនហ្នឹងចេះទៅធ្វើការថែមម៉ោងរកបានលុយអាខ្លះថាកូនហ្នឹងចូលសាកលវិទ្យាល័យណាល្អល្អ ចប់ហើយប៉ាប៉ាឯងនិយាយទាំងប្រហែលហ្នឹងកូនអត់មានទាំងអស់ហ្នឹងប៉ាឯងប្រកាសថាប៉ាឯងកំពុងសប្បាយចិត្តមែនអត់ អេប៉ានិយាយមែនណាប៉ាប្រាប់ពូពូពូនោះថាកូនឯងពេលណាក៏សប្បាយរីករាយដែរហើយពេលណាក៏កូនឯងមានពេលលេងហ្គេមមួយប៉ាប៉ាលេងហ្គេមមួយកូនឯងហើយកក់មកហូបហៅមកហូបគេមកញ៉ាំមកជាពិសេសកូនឯងចេះកំងមកហូបគេឲ្យម៉ាក់កូនឯងញ៉ាំទៀតហ៎ហើយកូនឯងចេះចែកម្លែករឿងក្នុងចិត្តកូនឯងទុកពិបាកក្នុងចិត្តរបស់កូនឯងឲ្យប៉ាស្ដាប់ឲ្យប៉ានៅពេលដែលបានជួយភ្លើកម្លាំងចិត្តដល់កូនឯងប៉ាមានអារម្មណ៍ថាអូយសប្បាយចិត្តណាស់កូនហើយប៉ានិយាយចឹងទៅពូពូពូនោះសោចក្អាកក្អាយទាំងអស់គ្នាអើយកូនឯងថាទៅប៉ាទៅសប្បាយចិត្តអត់ កូនអស់កូនប៉ាច្រើនទេប៉ា គ្មានអីទេកូនគឺប៉ាក៏មិនមែនជាមនុស្សដែលលក្ខណៈថាជោគជ័យអីណាណាម៉ាក់កូនប៉ុន្តែប៉ានឹងខិតខំរកអ្វីដែលល្អបំផុតតែឲ្យកូនទោះមិនរលំភ្នំរលាយក៏ដោយប៉ាក៏នៅតែជាខ្នងបង្អែកសម្រាប់កូនឯងហើយបើទោះជាថ្ងៃក្រោយកូនឯងជោគជ័យយ៉ាងណាក៏ដោយតែត្រូវចាំថាមកលេងផ្ទះឲ្យបានញឹកញាប់ណាលឺអត់កូនសម្លាញ់ប៉ាប៉ាម៉ាក់នឹងនៅផ្ទះចាំកូនឯង កូនយល់ទេប៉ាចាំកូនអាសាមកឲ្យបានញាប់ប៉ា ហើយនេះកូននេះប៉ាបានទិញការ៉េមជីមរីមកឲ្យកូនឯងដែរនេះការ៉េមយ៉ាអួជីមរីហ្នឹងឆ្ងាញ់ណាស់កូននេះការ៉េមយ៉ាអួជីមរីនេះមានពីររសជាតិ strawberry ហើយ blueberry នេះកូនហើយការ៉េមហ្នឹងផលិតពីទឹកដោះគោស្រស់គុណភាពខ្ពស់សម្បូរទៅដោយកាល់ស្យូមប្រូតេអ៊ីននិងកាកសរសៃហើយអាយ៉ាអួជីមរី120ក្រាមហ្នឹងក៏ឯងដាក់ត្រជាក់ត្រជាក់ញ៉ាំក៏ឆ្ងាញ់ដែរកូន មកមកមកឲ្យកូនសម្រាប់អើ ប៉ា ហា កូនស្រឡាញ់ប៉ា ប៉ាក៏ស្រឡាញ់កូនដែរអើកូនពូជមកពីរៀនវិញណា ងួយទឹកសិនណាកូនហើយចូលគេងឲ្យលឿនតិចព្រោះថាស្អែកត្រូវក្រោកពីព្រលឹមទៅរៀនអង់គ្លេសទៀតណាកូនក ូនដឹងហើយតាម៉ាក់តែកូនទៅមកពីរៀនហ្នឹង និយាយចឹងអូនប្រហែលជាយើងចុះឈ្មោះឲ្យកូនរៀនច្រើនពេកតែដឹងថ្ងៃណាក៏ពេញម៉ោងរហូតប្រហែលជាវាអត់មានពេលសម្រាប់អត់មានពេលវេលាផ្ទាល់ខ្លួនរបស់វា ប៉ុន្តែពួកយើងគ្រាន់តែចង់ឲ្យកូនល្អតើកូនរៀនកាន់តែច្រើនអនាគតរបស់កូនកាន់តែល្អប្រសើរជាងហ្នឹង បងយល់ប៉ុន្តែយើងក៏ត្រូវយកចិត្តយើងទៅដាក់ចិត្តកូនដែរព្រោះដោយសាររៀននៅសាលាហ្នឹងក៏វាមានសម្ពាធមកជុំទៅហើយអ្វីដែលពួកយើងត្រូវធ្វើគឺគ្រប់គ្រងនៅអ្វីដែលកូនស្រឡាញ់កូនចូលចិត្តបើសិនណាកូនមានសម្ពាធហើយឲ្យកូនសម្រាកខ្លះទៅមិនមែនគិតតែបខំនៅអ្វីដែលយើងចង់បានហើយពួកយើងគិតថាត្រូវទេធ្វើបែបហ្នឹងកូនកាន់តែមានសម្ពាធកាន់តែខ្លាំងហើយហត់កាន់តែខ្លាំងលើសដើមអូន ហឹមឯងនិយាយត្រូវចឹងចាំមើលស្អែកចាំយើងសួរយោបល់ពីកូនទៅ អឺចាំបងទៅនិយាយមួយកូនបន្តិចកូនអើយ បាទ អឺស្អែកបាច់ដាក់មកហូណាចាំប៉ាមកដាស់កូនណា បាទប៉ាហូហើយមិនប៉ាម៉ាក់ដាក់កូនឲ្យងើបចឹង មកពីម្សិលមិញកូនឯងហ៊ានពេញមួយថ្ងៃហើយអញ្ចឹងថ្ងៃហ្នឹងប៉ាម៉ាក់ចង់ឲ្យកូនឯងគេងបានយូរបន្តិចហ្នឹងណាកូន ប៉ុន្តែ ហឹមសុំមិញប៉ាម៉ាក់បាននិយាយមួយគ្នាហើយហីរឿងរៀនហ្នឹងបើសិនជាកូនតែចង់ទៅកូនឯងអាចសម្រាប់បានពីមុនម៉ាក់ខុសដែលគិតតែពីកំណត់តខ្លួនហើយបខំកូនរៀននេះរៀននោះយកពេលវេលាតខ្លួនរបស់កូនឯងអស់ហឹមម៉ាក់សុំទោសណា អត់ទេម៉ាក់ម៉ាក់មិនបាច់សុំទោសកូនទេម៉ាក់គ្រាន់តែចង់ឲ្យកូនល្អទេហើយម្សិលមិញខ្ញុំអត់គួរណាគំរូគំរើយដល់ម៉ាក់ចឹង អឺចាប់ពីថ្ងៃហ្នឹងទៅប៉ាម៉ាក់នឹងស្ដាប់កូនឯងបានច្រើនហើយម៉ោងរៀនថែមក៏ដូចគ្នាដែរបើសិនណាកូនឯងចង់រៀនក៏រៀនទៅតែបើសិនណាអត់ចង់រៀនទេក៏សម្រាប់មករយៈសិនទៅប៉ាម៉ាក់នឹងផ្ដល់ពេលវេលាវ័យកុមារឲ្យកូនឯងវិញ មែនគេអីម៉ាក់ មែនតាកូននេះកូនឯងយកថ្នាំដុសធ្មេញ brand MMO ទៅដោះធ្មេញសិនណាកូនថ្នាំដុសធ្មេញ brand MMO ជួយឲ្យធ្មេញឆាប់សសម្អាតជាកំណកកំបោរបំបត្តិក្លិនមាត់និងបំបត្តិបញ្ហាឈឺធ្មេញនិងស៊ីរូធ្មេញអីចឹងណាកូនទៅទៅមិនទឹកដុសធ្មេញណាកូនថ្ងៃហ្នឹងយើងទៅញ៉ាំអីក្រៅទៅញ៉ាំស៊ុបដែលកូនឯងចូលចិត្តជាងគេ គុណម៉ែមិនដែលសំសនចង់លងកូនផុនទុំព្រួយគួងមិនហន់ ហេពួកអញទៅទិញ burger ស៊ីហែងទៅអត់ អត់ទេពួកឯងទៅប៉ាម៉ាក់ថាឲ្យចេញពីរៀនទៅចែកលឿនតិច អឺចឹងពួកអញទៅមុនណាណា អើបាយបាយ អេអញយកលុយពីនេះមែន អឺមួយថ្ងៃមុនខ្ញុំយកទៅទិញរបស់បន្តិចបន្តួចហ្នឹងណា អូអញ្ចឹងបានតែថេងលុយ អាកូនពូជកូនឯងយកលុយធ្វើអីគេហ្នឹងអាមិនអីទេកូនលើកក្រោយប្រាប់ប៉ាម៉ាក់ទៅបានហើយប៉ុន្តែកូនឯងដូចប៉ានៅពីក្មេងអញ្ចឹងអាយុនៅប៉ុនកូនឯងចូលចិត្តលួចលុយម៉ាក់របស់ប៉ាហ្នឹងយកទៅលេងឈូកអញ្ចឹងទេយកទៅទិញការ៉េមញ៉ាំទៀតហ៎កូន កូនទិញ hamburger ប៉ាមកពីមិត្តរួមថ្នាក់របស់កូនគេបានញ៉ាំអស់ហើយអញ្ចឹងកូនចង់សាកដែរប៉ា កូនឯងចង់ញ៉ាំ hamburger មែនតោះតោះតោះទៅហ្មងអញ្ចឹងប៉ាចង់សាកដែរតើតោះទៅញ៉ាំហ្មង ប៉ាអត់ខឹងកូនទេមែន ប៉ាគិតថាប្រហែលជាប៉ាទៅធ្វើការច្រើនពេកដល់ពេលអញ្ចឹងអឺដល់ថ្នាក់កូនខ្លួនឯងចង់ញ៉ាំអីប៉ាអត់ដឹងប៉ាអត់យកចិត្តទុកដាក់ជាមួយកូនអីបន្តិចសោះហ្មងសុំទោសណាកូនណា កូនអត់ហ៊ានប្រាប់ប៉ាម៉ាក់ខ្លាចប៉ាម៉ាក់ថាកូនតាមតែគេឃើញគេញ៉ាំចង់ញ៉ាំដែរ ប៉ាទៅស្ដីឲ្យកូនឯងទៅអីមិត្តភក្តិកូនឯងមានអីប៉ាត្រូវតែឲ្យកូនឯងនៅរបស់ដែលគេមាននឹងដែរកូនតោះឥឡូវរៀបចំមកប៉ានាំទៅញ៉ាំភីហ្សាឲ្យមីហិលទៀតកូនឯងចង់ញ៉ាំអីញ៉ាំហ្នឹងកូនតោះ អឺមែនកអីប៉ាតែដូចអត់កើតទេប៉ាកូនមានអារម្មណ៍ថាថ្ងៃហ្នឹងដូចលមួកាពះមិនទេប៉ា កូនឯងលមួកាពះណែកូនយកពេលអ៊ីម៉ាក់នេះទៅផឹកហ្នឹងពេលអ៊ីម៉ាក់ហ្នឹងជាឱសថព្យាបាលឈឺកាពះចុកឆ្អល់កាហាយក្នុងកាពះធ្វើជូរទល់ខ្យល់ក្នុងកាពះបានយ៉ាងឆាប់រហ័សហ្មងកូនហើយត្រឹមតែ15នាទីនឹងបានធូរស្រាលហ្មងហើយជាពិសេសអាចរកទិញបាននៅគ្រប់ឱសថស្ថានគ្រប់ទីកន្លែងហ្មងកូនណែកូនណែ អរគុណប៉ា កូនឯងត្រូវចាំថាបើសិនអត់លុយអីចឹងទៅសុំម៉ាក់កូនតែបើសុំម៉ាក់អត់បានមកសុំប៉ាបើប៉ាអត់មានទេប៉ាដល់ខ្ចីគេឲ្យក៏បានដែរកូនលឺអត់ ណែណែណែណាគេថាអត់ឲ្យគេអ្នកផ្ទះហ្នឹងណាគេខំជាងគេគួរតែដឹងហីនេះម៉ាក់ទិញ burger តែកូនឯងចង់ញ៉ាំហើយថ្ងៃក្រោយកូនឯងចង់បានអីប្រាប់ម៉ាក់មក So funny.